bà chế độ bộ sông rụp năng chân biệt số đỏ một ôn tầng ọc ní hay có số sợi đỏ ôn và xa xa nó sao tầng ọc ní bằng đây bà thay đá nhưng trong bằng hai video mỗi đại tệ tôn cho môi năng rụp bếpในការ conflict នៃ marketing router បាទអញ្ចឹងបងប្អូនមួយចំនួនក៏បានដឹងហើយបងប្អូនមួយចំនួនទៀតក៏មិនទាន់បានដឹងច្បាស់អំពីរបៀបនៃការ conflict នៃ router marketing ផងដែរបាទអញ្ចឹងថ្ងៃនេះឡើងខ្ញុំធ្វើវីដេអូមួយដើម្បីបង្ហាញដល់បងប្អូនសិស្សានុសិស្សទាំងអស់ដែលកំពុងតែបញ្ចប់ថ្នាក់12ហើយឡើងមករៀននៅបញ្ញាបត្រផងដែរថ្ងៃនេះមកចង់ឲ្យបងប្អូននិងសិស្សានុសិស្សទាំងអស់យល់ដឹងឲ្យបានច្បាស់នៃការរបៀបនៃការ config នៃ router marketing ផងដែរបាទអញ្ចឹងមុននឹងចូលដល់ការ config នៃ marketing router ខ្ញុំសូមណែនាំបងប្អូនទាំងអស់ឲ្យយល់ច្បាស់អំពី IP មុនសិនបាទអញ្ចឹងនេះបងប្អូនដើម្បីបងប្អូនមុននឹង config marketing មួយឲ្យមានអ៊ីនធឺណិតដើរបាទបងប្អូនទៅដឹងហើយថាយើងត្រូវដឹងច្បាស់ថាចេះមួយណាជា IP ដែលយើងជា public មួយណាជា IP location local របស់យើងបាទហើយមួយណាជា DNS ហើយមួយណាជា gateway អញ្ចឹងបងប្អូនបាទអញ្ចឹងបងប្អូនខ្លះក៏មិនទាន់បានដឹងទេច្បាស់ទេថា IP មួយណាដែលគឺ assign កន្លែងណាហើយ IP មួយណាទៀតត្រូវ assign កន្លែងណាបាទអញ្ចឹងយើងត្រូវដាក់ IP ឲ្យត្រូវចំ process របស់វាដែលយើង assign ហ្នឹងបាទអញ្ចឹងនេះគឺជា IP public ដែលក្រុមហ៊ុន ISP provide យើងមួយទៀតនេះជា IP local ដែលយើង assign ដោយដៃខ្លួនឯងផ្ទាល់នេះជា IP ជា DNS បាទជា DNS នេះពីរនេះជា DNS បាទហើយមួយនេះទៀតជា gateway ជាច្រកអ៊ីនធឺណិតបណ្ដាជាផ្លូវរបស់អ៊ីនធឺណិតបាទអញ្ចឹងខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងហើយខ្ញុំក៏អរគុណដែរសម្រាប់បងប្អូនមួយចំនួនដែលគាត់បានចេះហើយអ្នកដែលមិនទាន់ចេះអាចមកវីដេអូខ្ញុំបានហើយខ្ញុំបង្ហាត់បង្រៀននេះខ្ញុំលើកយកវីដេអូមួយនេះដើម្បីឲ្យបងប្អូនទាំងអស់គ្នាសិស្សានុសិស្សទាំងអស់ជំនាន់ក្រោយអញ្ចឹងណាបាទហើយគាត់អត់ទាន់យល់ច្បាស់អំពីរបៀបនៃ config នៃ marketing router នេះផងដែរបាទអញ្ចឹងបើបងប្អូនចង់ចេះច្បាស់បងប្អូនតាមដាននឹងមើលវីដេអូខ្ញុំបានហើយខ្ញុំអត់លាក់ទេខ្ញុំធ្វើឡើងខ្ញុំលើកឡើងនេះមកដើម្បីឲ្យបងប្អូនខ្មែរយើងទាំងអស់បាទមួយចំនួនដែលគាត់មិនទាន់ចេះហ្នឹងគាត់នឹងចេះច្បាស់ហើយមើលវីដេអូខ្ញុំហើយខ្ញុំធានាថាចេះ 100% អ្វីដែលខ្ញុំលើកឡើងនេះខ្ញុំអត់លាក់ទេខ្ញុំបង្ហាត់បង្ហាញទាំងអស់បាទអញ្ចឹងកុំឲ្យខាតពេលយូរអញ្ចឹងខ្ញុំចូលបង្ហាញតែម្ដងទៅបាទនេះបងមិនបងយើងចូលនេះបងនេះយើងចូលហ្នឹងបងប្អូនណាអូខេបាទយើងចូល Winbox ហើយយើងឲ្យវាថា admin មកនេះបាទហើយយើង connect មកបាទវាចេញផ្ទាំងជាមួយហើយបងប្អូនទៅមើលច្បាស់ថានេះជា IP នេះណាវាត្រូវដឹង function នីមួយៗទាំងអស់ IP PPOE អីចឹងណាបងប្អូនបាទនេះខ្ញុំគ្រាន់ពីណែនាំពីរបៀបនៃការ config router បាទចឹងណាបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងណែនាំតែម្ដងទៅបាទដើម្បីមុននឹងចូលដល់ការ config marketing ឲ្យដើរបាទយើងចូល assign IP address បាទតាមមកនេះ IP address របស់យើង copy មកបងប្អូនបាទយកផាសមកហ្នឹងហើយផាសហើយយើងនេះបងប្អូនបាទតែប៉ុណ្ណឹងហើយយើងទៅ edit ពីដាក់មកស្រាប់បងប្អូនទេឈ្មោះប៉ុណ្ណឹងមកបាទ add មកនេះ1 2
này cái nàyនេះខ្ញុំសូមបញ្ជាក់តិចដែរតើតើមកឡើយនេះបងប្អូនចង់ add ប្រហែលសិនបងប្អូននេះតើតើមួយបងប្អូនចង់ per land ប្រហែលបងប្អូន per land តែ2យើង add តែ2មកបងប្អូន per land 3យើង add 3មកវាអត់មានបញ្ហាទេសំខាន់យើងច្បាស់លាស់ហើយយើងពិតប្រាកដថាយើងច្បាស់ហើយថាអាចធ្វើបានក្នុង migrate នេះបាទអញ្ចឹងតែប៉ុណ្្នឹងទេហើយបើបងប្អូនចង់ add ទាំងអស់ add មាន5 port នេះបាទអញ្ចឹង add នេះមកទៀតខ្ញុំបង្ហាញតែប៉ុណ្្នឹងទេហើយបងប្អូនចាំ add ខ្លួនឯងទៅកុំឲ្យខាត់ពេលយូរបាទប៉ុណ្្នឹងហើយបងប្អូនចូលបាទចូល assign IP មកទៀតមកដាក់តែនេះវាវាយមក copy មកប៉ុណ្ណឹងបងប្អូនបាទប៉ុណ្ណឹងហើយយើងត្រូវនិយាយទៀតDNS នេះ DNS បងប្អូនខ្ញុំខ្ជិលវាយខ្ញុំ copy ដាក់ទៅហើយបងប្អូននេះបងប្អូនមិនធ្វើតាមខ្ញុំទេអានេះគ្រាន់តែឧទាហរណ៍ដែលបងប្អូនយល់អញ្ចឹងណាបាទនេះយើងវាយទៅមកប៉ុណ្ណឹងហើយយើងដាក់ allow នេះមួយមកបាទអីទៀតប៉ុណ្ណឹងហើយយើងយក route បងប្អូននេះតែ route នេះបងប្អូនត្រូវដឹងថានេះអត់យើងនេះមកដាក់មកដាក់មកនេះเอาเนี่ยហើយអត់អត់ចប់ហើយយកនេះទៅមកនេះ server setup VLAN នេះមកហើយនេះបងប្អូនចង់ដាក់វា release ប្រហែលក៏បានបងប្អូនទេកន្លះម៉ោង release ម្ដងក៏បានដល់ success អូខេបាទហើយទៀត firewall នេះ add មក add action បងប្អូននេះទៅបណ្ដុំមកបាទវាអត់វាក់ទេបងប្អូនដល់មកយើងតេស្តទៅដែរបាទបាទវីដេអូនេះបញ្ចប់តែប៉ុណ្ណឹងហើយបងប្អូនអាចយើងអានេះយើងតេស្តទៅហើយយើងភីងហើយទៅដែរបាទតែប៉ុណ្ណឹងហើយចប់ហ្មងបាទអញ្ចឹងបងប្អូនអស់បានដឹងច្បាស់ហើយវារបៀបនៃ config នៃ Magnetic បាទអញ្ចឹងណាបាទតើតមួយ Magnetic តើត Magnetic ឥឡូវបានបញ្ចប់ហើយបាទហើយគឺសូមអរគុណដល់បងប្អូននិងមួយចំនួនដែលគាត់ចេះហើយហើយអរគុណដល់បងប្អូនទាំងអស់ដែលចំណងក្រោយមកគាត់មិនទាន់ចេះអញ្ចឹងណាអាចមើលវីដេអូខ្ញុំបានហ្នឹងហើយ complete ជួយ subscribe channel YouTube របស់ខ្ញុំផងហើយកុំភ្លេចជួយ like ជួយ share បាទទាំងអស់គ្នាទៅតាម Facebook អញ្ចឹងបាទអរគុណច្រើនជំរាបលាបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមានតែប៉ុណ្ណឹងហើយបងប្អូននឹងតាមដានវីដេអូខ្ញុំទៀតទៅខ្ញុំមានរបៀបបង្ហាញច្រើនទៅតាម Magnetic អញ្ចឹងបងប្អូនជួយ like ជួយ subscribe ដើម្បីឲ្យខ្ញុំមានទឹកចិត្តដើម្បីធ្វើវីដេអូនេះឡើងទៀតបាទសូមអរគុណសូមជម្រាបលាបាទ